ដបងគឺបានតែយើងកាត់ផ្ដាច់អាមេឃខាងលើបោះចោលបាទដល់ពេលដែលយើងកាត់យើងត្រូវតែចម្រាច់កាត់អាប្រឆិតតិចកាលណាដែលមុខក្បត់នេះកាត់ទៅខាងនេះមុខស្រួលវាអត់អីដល់ពេលខាងនេះវាមុខស្មាអញ្ចឹងវាគៀបវាគៀបទៅវាប្រេះដល់ពេលប្រេះអញ្ចឹងយើងត្រូវកាត់ប្រឆិតអាស្នាមប្រេះចោលជាបន្តយើងគឺគឺបានតែជាសបស្ដាងចុះខ្លួនឈេជេទៅទៅសឹងវិញឈេជេបាទអាហ្នឹងគឺជាកន្លែងដែលមុខកាត់ដែលយើងត្រូវដោតតហើយស៊ូយើក៏ឈៀងក្រោយពីយើងកាត់ហើយយើងឈៀយកសបជំនាញហ្នឹងអត់ឲ្យដោតសាច់វាទេកាលណាតែយើងដោតសាច់វាទៅបន្ទាប់កោសិកាវាហ្នឹងគឺវាអត់ឲ្យរួចតែពេលយើងជាសបខាងក្រៅហ្នឹងដើម្បីឲ្យសន្តោបកោកោសិកាវាស៊ីគ្នាអញ្ចឹងក្រោយពីយើងហើយបានយើងដាក់វាចូលគ្នាយើងចងជាប់គ្នាដើម្បីអញ្ចឹងឲ្យកោសិកាទាំងក្នុងនិងសាច់តែក្នុងហើយនឹងសបកក្រៅស៊ីគ្នាសម្រាប់ដំណាក់កាលដែលយើងយកមេស្វាយតនោះគឺមើលភ្នែករបស់វាសំខាន់គឺយើងយកមើលភ្នែកវាមិនមែនតែយកដើមខ្នាយនេះវាប្រវែងវែងឬខ្លីតែយើងមើលភ្នែកវាប៉ុនល្បាយមិនណានតចិត្តវាតចិត្តនេះគឺចិត្តសបកក្រៅបាទយើងគៀដល់សាច់ក្នុងគឺបានតែអត់រួចទេឥឡូវយើងចាប់ដើមបន្តទៀតចេះស្អីចេះបានតែថាយើងជាសបកខាងក្រៅនេះគឺអឹបនឹងគោលជើងនេះខាងក្នុងបើប៉ុណ្ណឹងគឺខាងក្នុងស្រីបែន的血口是要是要接觸在外皮外外邊的អាចិតប្រឆិតខាងក្រៅនេះគឺផ្អែកនឹងសបកខាងក្រៅនេះប្រវែងនៃយើងដាក់ចូលទៅប្រហែលសង់ទេម៉ែន因為我們剛剛就是剛有講過了這是因為接穗的大小啊還有咱們的來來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 វិញគឺបានតែវារុំហើយគឺវាលាយចូលស៊ីសាច់ជាមួយនឹងមេស្វាយមកគឺបានថាស្កតនេះក្រោយពីយើងរុំហើយយើងមិនបាច់ស្រាយចេញទេគឺពន្លកភ្នែករបស់វានឹងមេវាដោះតាក់ចេញពីនឹងហ្មងទំលុះចេញទំលុះចេញមកក្រោយពីយើងរុំស្កតទីនឹងហើយគឺយើងយកក្រដាស់អាលុយមីញ៉ូមដើម្បីរុំការពារពីលើវាយើងចង់ចាក់ជា一個成果អានេះបានតែមានបែងចែកជាពីរដំណាក់កាលគឺ分为两面មានបែងចែកលើតែ外面មានបានក្រដាស់ភ្លឺខាងក្រៅដើម្បីទប់ទល់ពន្លឺព្រះអាទិត្យថាស្ទប់ភ្លឺស្ទប់ងឹតយើងយករុំបាទគឺដៃគាត់យើងក្តោបច្បាច់ដើម្បីកុំឲ្យចូលទឹកព្រឹងបាទបាទនៅពេលក្រោយដែលយើងចេញពីលោកហើយអូតូម៉ាទិកវាធ្លាក់ចុះធ្នំអើយធ្នំអើយស្រីឆ្លើយដឹកប្រងើយមិនឆ្លើយសាសោរឿងអ្វីអូនមិនស្រដីតបងឬខំចិត្តនួនល្អបានជាស្រីអូនខឹងប្រយោជន៍អ្វីបានថ្នមត្រឹមកាយបើចិត្តអូននៅឆ្ងាយហួសក្តីរំពឹងលែងរៀត្រីប្រគំប្រឡាតាមជ្រៃឈោប្រកមត់